Welcome to Dariyara Official. Technologies and diverse entertainment. បាទខ្ញុំបាទក៏សូមអនុញ្ញាតគោរពនិងជម្រាបសួរទៅដល់បងប្អូនទាំងអស់គ្នាដែលនិយមលេងនៅលើបណ្ដាញសង្គម YouTube ទាំងអស់សូមស្វាគមន៍ចូលមកកាន់ Channel Dario Official បាទថ្ងៃនេះខ្ញុំមានចំណេះដឹងបាទមួយទៀតហើយចង់ចែករំលែកទៅដល់បងប្អូនទាំងអស់គ្នាបាទជាពិសេសសម្រាប់ជនពិការផងដែរយើងមិនតន់តាឆ្ងាយពីកម្មវិធីបាទ Zelo ទេលើកមុនខ្ញុំបាទធ្វើការបង្ហាញតកតងទៅនឹងការបង្កើត Zelo បាទផ្ទាល់ខ្លួន Add Joe Channel បាទថ្ងៃនេះតាមការសំណូមពរពីបងប្អូនយើងខ្ញុំមកបង្ហាញតកតងជាមួយនឹងការបង្កើតបាទ channel Zelo ដើម្បីឲ្យគេ add ចូលវិញចង់ដឹងថាការបង្កើត channel នេះយើងត្រូវចូលកន្លែងណាខ្លះតោះចូលទៅក្នុង Zelo ជាមួយគ្នា Zelo ចូល Zelo ហើយយើងយកបាទ channel channels បាទ Cambodia void channels យក channel មកយើងចូលចុងក្រោយគេចម្រើនច្រើនទៀតនោះតោះadd channel បាទ add channel អញ្ចឹងយើងយកចុងក្រោយមួយទៀត scan create a new channel make your own បាទ create new channel អញ្ចឹងនេះ create channel កំពុងតែសម្រួលបាទយើងដាក់ឈ្មោះហើយអញ្ចឹងឧទាហរណ៍យើងដាក់ឈ្មោះខ្ញុំចាស់ sr thum capital l sr thum capital p h h e a a r r e e a k k โอเคតោះកន្លែង password typeបងជីទម្លាក់ចុះມັນបាត់ more ມັນបានធីបានធីចឹង password កំពុងកែសម្រួលទៀតយើង copy ដាក់តែម្ដង more create បាត់ចប់នៅតង់សូនបានចំនួនតួអក្សរដោយ8តួអក្សរអូខេ more create នៅតង់ចឹងយកពាក្យ create ចុងក្រោយនេះមក searching address book ក្រុមកលាំងលើកនៅតង់ address book search in contact contacts on Zelo.អញ្ចឹងនេះគឺជាកន្លែងដែលយើងត្រូវ invite សមាជិករបស់យើងដែលយើងចង់ឲ្យគាត់ចូលរួមជាមួយ channel របស់យើងយើងអាចចុច add មកឧត្តមដៃអ add បាទ blue sky 28200ខ្ញុំសូមអត់ add ទេខ្ញុំថយចេញវិញ fury blind share lc 10 million talk មក fury បាទអញ្ចឹងការ create channel Zelo គឺបានហើយបងប្អូនយើងអាចប្រើការបានហើយអញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការតាមដានទស្សនាពីបងប្អូនទាំងអស់គ្នាចុងក្រោយសូមកុំភ្លេចជួយចុចជាវបាទព្រមទាំងបើករូបកណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីថ្មីជម្រាបលាសូមចុច Subscribe បន្ទាប់មកចុចលឺសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មី